សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនិងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាគណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយើងមកជម្រាបជូនមិនចំណងជើងថាខ្សែចុកពោះក្រោយឈរថតរូបជាមួយបបកញ្ញាទាំងពីរធ្វើមុខបែបនេះរួចមកមានអីក៏សម្រាប់ដាក់មួយឃ្លាថាចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយ កញ្ញាសុភ័ក្រកុសមាក៏មានចរិតរួសរីចាស់រួសរីរាក់ទាក់មិនសូវចេះលេងរឹកពៀនិងចូលចិត្តរាប់អានមនុស្សរីឯទីផ្សាររបស់កញ្ញាសុភ័ក្រកុសមាក្នុងសិល្បៈក៏ឡើងខ្ពស់ទៀតផងដោយឡែកថ្មីថ្មីនេះកញ្ញាសុភ័ក្រកុសមាបានបង្ហោះរូបថតមួយសន្លឹកឈរក្បែរបបកញ្ញាពីរនាក់ដែលមានកម្ពស់ខ្ពស់ហើយកញ្ញាសុភ័ក្រកុសមាឈរនៅកណ្ដាលបបកញ្ញាទាំងពីរនាក់នោះមើលទៅគឺកញ្ញាសុភ័ក្រកុសមាតូចនិងទាបខ្លាំងណ
men kim tiệp tê, kim mok bi quát kopo pe, jung ta, ban, sok sok hao ain thoát, jimoy, cha, sok hẹp gosma. Cha hai tatong, nung 4 minute, xong chop the drum, nung chasom akun, xong group li.